កោះរងាវអេសានកម្ពុជា ជំនោរងានាខែកាំងដឹកកោះពេងកោះតូចសាច់ផុងផុតទឹកទិញសចរតែងនឹកចូលមកទួងស្នាមាន7ភូមិឃុំកំពង់ចាមមុនទីតែងតាមចុងជួយរាំងសាអង្គភិវឌ្ឍជនបទតាមដងជលសាបងប្អូនប្រាថ្នាបានដូចបំណងសំភិនកងផ្ដៅគោលដៅទិញសាច់ចកងរងាវមានដជួយដល់អ្នកឆ្លងអន់លងផ្សោតលេងហងហែលត្រសងភ្ញៀវចិត្តឆ្ងាយបងលំហែកាយាអរគុណជលផលថែទាំទុនលេយុគគ្មានទុំនេះល្បាតក្នុងជលសាឧបសគ្គភ្ជុំភ្លៀងហ៊ានបដូរសង្ខាបំណងប្រាថ្នាមច្ឆាគង់វងសំភិនកងផ្ដៅគោលដៅទិញសាច់ចកងរងាវមានដជួយដល់អ្នកឆ្លងអន់លងផ្សោតលេងហងហែលត្រសងភ្ញៀវចិត្តឆ្ងាយបងលំហែកាយាអរគុណជលផលថែទាំទុនលេយុគគ្មានទុំនេះល្បាតក្នុងជលសាឧបសគ្គភ្ជុំភ្លៀងហ៊ានបដូរសង្ខាបំណងប្រាថ្នាមច្ឆាគង់វង